យៈពេលមួយយប់2ថ្ងៃនៅលើដែនដីនៃខេត្តសៀមរាបខ្ញុំពិតជាទទួលបានបទពិសោធន៍ថ្មីនិងរីករាយសប្បាយចិត្តខ្លាំងមែនទែននៅក្នុងដំណើរកម្សាន្តទៅលេងនៅខេត្តសៀមរាបមានឱកាសបុណ្យអុំទូកនេះផងដែរនៅល្ងាចទី3ម៉ោងប្រហែលជា7ខ្ញុំក៏បានមកដល់ណារីតាហើយរួចបានធ្វើដំណើរទៅកាន់ខេត្តសៀមរាបទាំងយប់តែម្ដងអត់និយាយទៅខ្ញុំប្រាប់អ្នកទាំងអស់គ្នាមួយតាមពិតខ្ញុំអត់មានគម្រោងទៅខេត្តសៀមរាបទេអ្នកទាំងអស់គ្នាប៉ុន្តែដោយសារតែនិយាយជាមួយបងបងឬជាមិត្តភក្តិខ្ញុំត្រូវគ្នាក៏បាន booking កៅអីឡាននៅក្នុង Everest Bus ផ្ទាល់តែម្ដងថាងាយស្រួលខ្លាំងមែនទែននៅក្នុង Everest Bus នេះទៅខ្ញុំបន្តចឹងខ្ញុំចូលទៅកាន់ Everest Bus ព្រោះ Everest Bus មានច្រើនក្រុមហ៊ុនមែនទែនសម្រាប់ធ្វើការកក់កៅអីឡានក្រុមព្រោះអីមានច្រើនជម្រើសចឹងណាចឹងវាងាយស្រួលក្រុមហ៊ុនណាពេញយើងអាចមើលក្រុមហ៊ុនមួយទៀតកៅអីណាពេញយើងអាចមើលកៅអីមួយទៀតម៉ោងណាពេញយើងអាចមើលម៉ោងមួយទៀតគឺថាងាយស្រួលខ្លាំងមែនទែននៅក្នុង Everest Bus ហើយជាពិសេស Everest Bus មាន promotion ច្រើនមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាធ្វើដំណើរទៅកាន់25ខេត្តក្រុងពេលខ្លះសំបុត្រឡានក្រុងទៅខេត្តសៀមរាបសល់តែ6ដុល្លារក៏មានដែរអ្នកទាំងអស់គ្នាអីពិតជាចំណេញខ្លាំងមែនទែនហើយថ្មីថ្មីនេះ Red Bus មាន promo code ថ្មីមួយគឺ Red Bus Trip បងប្អូនអាចប្រើ promo code Red Bus Trip ទទួលបានការបញ្ចុះតម្លៃចំនួន2ដុល្លារនិងតម្លៃមកវិញចំនួន4ដុល្លារផងដែរនៅក្នុងគណនីផ្ទាល់របស់បងប្អូនតែម្ដងហើយចំពោះការ pay លុយវិញពិតជាស្រួលខ្លាំងមែនទែនបងប្អូនអាច pay លុយតាមរយៈ ABA QR code Wing Bank ជាមួយនឹង Visa Card បើសិនបើបងប្អូនមានដំណើរកម្សាន្តកុំភ្លេចនៅ Everest Bus ត្រូវការកង់ស្អីឡានក្រុងកុំភ្លេចនៅ Everest Bus អាចជួយបងប្អូនទាំងអស់គ្នាបានងាយស្រួលក្នុងការកក់ងាយស្រួលក្នុងការធ្វើដំណើរជាមួយនឹង Everest Bus បន្ទាប់ពីការធ្វើដំណើរអស់រយៈពេលជាច្រើនម៉ោងយើងក៏បានមកដល់ទីរួមខេត្តសៀមរាបហើយមកដល់ភ្លាមគឺអត់មានតាណាទេបាទគឺថាអង្គុយនៅនឹងបន្ទាប់ពីអង្គុយហើយយើងក៏បាន booking pass ស្អាតទៅដំណើរទៅកាន់ Pub Street ដើម្បីធ្វើការជួលម៉ូតូបាទម៉ូតូយើងក៏បានកក់មុនគឺថាជួលឆៅឆៅតែម្ដងដាក់សញ្ញាបត្រក៏បានយកមកទៀតគឺថាអស់20ដុល្លាររឹងបាទអូហូយតែសប្បាយជីដែរបាទ Scoopy 025ថ្មីជ្រើងហើយចំពោះគោលដៅទី1ព្រឹកឡើងរបស់យើងគឺថាយើងមកកាន់អង្គរវត្តដើម្បីធ្វើការមើល sunrise ប៉ុន្តែការមើល sunrise នៅអង្គរវត្តរបស់ខ្ញុំគឺថាបរាជ័យ1-0ព្រោះអីអត់មាន sunrise មើលទេមេឃគឺថាអាប់អួរតែម្ដងបន្ទាប់ពីការមើល sunrise នៅអង្គរវត្តហើយយើងក៏បានបន្តដំណើរចូលមកកាន់ទីក្រុងវិញដើម្បីធ្វើការស្រស់ស្រូបអាហារពេលព្រឹកបន្ទាប់ពីស្រស់ស្រូបអាហារពេលព្រឹកហើយយើងក៏បានចូលធូបកាហ្វេបាយអីទៅធូបកាហ្វេនៅពេញមិនអស់ចាំមកកុំត្រូវធូបកាហ្វេនៅសៀមរាបបន្តទៀតហើយបន្ទាប់មកយើងក៏បានរកទស្សនៈឃើញហើយបាទអូយទៅរកតម្រងឃើញនឹងរកជិត20អូតែគេថាពេញទាំងអស់តែម្ដងទៅឆ្នាំនេះបងប្អូនបុកទលេនៅខេត្តសៀមរាបច្រើនមែនតើពីនឹងមកយើងក៏បានអបាយថ្ងៃនៅឯភូមិគាត់ដាក់យើងនឹងគឺថាឆ្ងាញ់ខ្លាំងមែនតើចំណាយអស់តែ25,000ទេពីអ្នកញ៉ាំហល់តែម្ដងក៏ពីញ៉ាំបាយនៅបដាហើយយើងក៏បានជិះម៉ូតូមកកាន់ប្រាសាទនាគព័ន្ធនេះថាមនុស្សច្រើនខ្លាំងមែនតើសូម្បីតែនៅប្រាសាទនាគព័ន្ធក៏ថាមនុស្សច្រើនដូចគ្នាបងប្អូនទាំងអស់គ្នាហើយប្រាសាទនាគព័ន្ធនេះពិតជាស្រស់ស្អាតខ្លាំងមែនតើវាជាលើកទី1ដែលខ្ញុំបានមកដល់ប្រាសាទនាគព័ន្ធនេះគឺថាអូហូយការរចនាបថរបស់ដូនតាខ្មែរយើងពិតជាអស្ចារ្យខ្លាំងមែនតើខ្ញុំសូមស្ងើចសរសើរនិងសូមគោរពដោយក្តីស្រឡាញ់ពេញចិត្តតែម្ដងហើយបន្ទាប់ពីចេញពីប្រាសាទនាគព័ន្ធមកយើងក៏បានតដំណើរទៅកាន់ប្រាសាទព្រះខ័នដែលនៅជួរជាមួយគ្នាជាមួយនឹងប្រាសាទនាគព័ន្ធនឹងតែម្ដងហើយចំពោះប្រាសាទព្រះខ័ននេះគឺថាកន្លែងដែលគេល្បីហ្នឹងអ្នកទាំងអស់គ្នាគឺថាល្បីអីគេគឺថាល្បី matcha latte នៅឯងមិន matcha latte matcha ដូងគ្រីមគេថា matcha ដូងគ្រីមនៅឯប្រាសាទព្រះខ័នពិតជាបានទាក់ទាញភ្ញៀវទេសចរយ៉ាងច្រើនកាន់ទីនេះដើម្បីថតរូបលេងកម្សាន្តបន្ទាប់មកខ្ញុំក៏បានមកដល់ទីលានជួលដំរីដើម្បីជិះម៉ូតូចូលក្រុងវិញក៏ដូចជាទស្សនាប្រាសាទបាយ័នគឺថាប្រាសាទបាយ័នរបស់យើងពិតជាស្រស់ស្អាតខ្លាំងមែនទែនអ្នកទាំងអស់គ្នាអើយខ្ញុំមកដំណើរក៏ជាប់ចិត្តជាមួយនឹងប្រាសាទបាយ័នដែរហើយបន្ទាប់មកខ្ញុំក៏បានឈប់ថតរូបនៅកន្លែង Fountain ដែលចូលទៅកាន់អង្គរធំហ្នឹងហើយយើងក៏បានចូលមកទស្សនៈរបស់យើងដើម្បីងូតទឹកក៏ដូចជាអារាងកាយយើងសិនបន្ទាប់មកយើងក៏បានដើរលេងនៅ Pub Street បន្តទៀតក៏ថា Pub Street ក៏មនុស្សច្រើនដែរទៅសៀមរាបឆ្នាំនេះនៅឱកាសព្រះរាជពិធីបុណ្យអុំទូកនឹងមនុស្សច្រើនខ្លាំងមែនតើបងប្អូនទាំងអស់គ្នាអើយគេថាច្រើនច្រើនមួយទំហឹងតែម្ដងវិញខ្ញុំដើរបានតែមួយផ្លែតមេឃភ្លៀងខ្ញុំក៏បានបន្តដំណើរទៅផ្ទះវិញហើយនេះគឺជាថ្ងៃទី2របស់ខ្ញុំហើយព្រឹកឡើងថ្ងៃទី2ក៏បានមកញ៉ាំបាយអាហារពេលព្រឹកបាយស្រូវពេលព្រឹកបាយសាច់ជ្រូកពេលព្រឹកយើងនឹងនៅមុខមន្ទីរពេទ្យគន្ធបុប្ផាគឺថាតម្លៃពិតជាធូរថ្លៃខ្លាំងមែនទែនមួយចានត្រឹមតែ5000រៀលខ្ញុំញ៉ាំអស់2ចានបន្ទាប់ពីញ៉ាំបាយនៅមុខមន្ទីរពេទ្យគន្ធបុប្ផាហើយយើងក៏បានបន្តដំណើរមកកាន់ស្បូវកាហ្វេកាហ្វេមួយដែលគេល្បីនៅក្នុង TikTok ដូចគ្នាហើយខ្ញុំមកទីនេះបានពីរដងហើយគឺថាកាហ្វេរសជាតិកាហ្វេឆ្ងាញ់ខ្លាំងមែនទែនមកខ្ញុំក៏បាននៅមកស្ទឹងសៀមរាបដើម្បីធ្វើការទស្សនាការប្រណាំងទូករបស់បងបងអ៊ំអ៊ំពូពូដែលគាត់ជាអ្នកណាំងទូកនៅក្នុងខេត្តសៀមរាបនេះផ្ទាល់តែម្ដងហើយជាពិសេសមានជនបរទេសមកប្រណាំងទូកដើម្បីធ្វើការឲ្យគាត់ចង់ដឹងគាត់ចង់ស្គាល់ថាទូកខ្មែរនឹងអ៊ំមិនយូរគាត់ថាសប្បាយខ្លាំងមែនទែនហើយបន្តមកខ្ញុំក៏បានជិះទូកលេងកម្សាន្តនៅមាត់ស្ទឹងសៀមរាបនឹងតែម្ដងចំណាយអស់តែ2ដុល្លារទេអ្នកនរគ្នាប៉ុន្តែអូហូទទួលបានបទពិសោធន៍ថ្មីខ្លាំងមែនទែនវាលយលយលយហើយបន្តមកយើងក៏បានធ្វើការអង្គុយទស្សនាល្ខោនស្បែកធំនៅឯ មាត់ស្ទឹងសៀមរាបតែម្ដងដែលធ្វើការសម្ដែងដោយក្រុមសិល្បៈស្បែកធំវត្តរាជបូរខេត្តសៀមរាបនេះផ្ទាល់តែម្ដងគេថាមនុស្សច្រើនច្រើនច្រើនខ្លាំងមែនទែននៅថ្ងៃទី2នេះហើយបន្ទាប់មកយើងក៏បានទស្សនាកម្មជ្រួចនៅឯមាត់ស្ទឹងសៀមរាបផ្ទាល់ដូចគ្នាគឺថាស្អាតខ្លាំងមែនទែននៅទាំងអស់គ្នាប៉ុន្តែมันគួរណាស្ដាយខ្ញុំអត់មានគូទៅខ្ញុំទៅជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំគឺថាយើងសេបន្តិចបន្ទាប់មកយើងក៏បានស្ពាយអីវ៉ាន់របស់យើងខោអាវនឹងធ្វើដំណើរទៅកាន់ដេនឡានរបស់យើងវិញហើយការធ្វើដំណើរត្រឡប់ទៅភ្នំពេញវិញនេះខ្ញុំជិះជាមួយនឹង e-booking ហើយខ្ញុំកក់តាម Red Bus ដូចគ្នាថាងាយស្រួលខ្លាំងមែនទែននៅក្នុង app Red Bus ខ្ញុំមិនអាចចោលបានទេបន្ទាប់មកយើងក៏បានឡើងឡានយើងក៏បានគេងហើយយើងក៏បានដល់ភ្នំពេញវិញនៅពេលព្រឹកផ្ទាល់តែម្ដងនេះគឺជាវីដេអូរបស់ខ្ញុំស្ថិតនៅក្នុងខេត្តសៀមរាបរយៈពេលមួយយប់ពីរថ្ងៃរឿងវែងបន្តិចប៉ុន្តែគឺថាសម្រាយអស់តែម្ដងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់អរគុណជួបគ្នានៅវីដេអូក្រោយ។